សម្លម្ជូរព្រៃត្រីពោរសជាតិរៀងជូរហិលញ៉ាំទៅនិយាយពីថាមានជាតិឆ្ងាញ់ខ្លាំងមែនតើអញ្ចឹងហើយសម្រាប់បងប្អូនណាខ្លះដែលគាត់មានអាការៈផ្ដាសាយសាបមាត់សាបកអីអាចសាកសម្លមួយមុខនេះបានណាដោយសារតែរសជាតិនៅពេលដែលយើងញ៉ាំក្តៅទៅដឹងតែមានអារម្មណ៍ស្វាងចាស់ជាមិនខានចារសជាតិហ្នឹងពេលដែលយើងញ៉ាំទៅនិយាយពីថាឆ្ងាញ់ខ្លាំងមែនតើដោយសារក្លិនឈ្ងុយចេញពីគ្រឿងផងហើយជាពិសេសក្លិនឈ្ងុយចេញពីស្លឹកម្រះព្រៅទៀតបងប្អូនអញ្ចឹងហើយសម្រាប់ការធ្វើរបស់នាងខ្ញុំគឺបែបងាយស្រួលខ្លាំងមែនតើជាដំបូងគឺនាងខ្ញុំបានដាក់ប្រេងឆាទុកឲ្យក្តៅរួចដាក់ម្ទេសខ្ទឹមជាមួយនឹងម្ទេសឆ្អើរក្រៀមមករំលីងឲ្យឡើងក្លិនឈ្ងុយបន្ទាប់មកទើបនាងខ្ញុំចាក់រំដេងគល់ក្រៃស្លឹកក្រូចសើចខ្ទឹមក្រហមជាមួយនឹងល្មៀតចូលមករំលីងហើយសម្រាប់ការរំលីងនេះគឺយើងរំលីងមើលតែថាគ្រឿងក្រៅទាំងអស់ហ្នឹងជះក្លិនឈ្ងុយល្អហើយទើបនាងខ្ញុំចាប់ផ្ដើមដាក់ប្រហុកចូលរួចយើងកូរគ្រឿងក្រៅទាំងអស់ហ្នឹងឲ្យឡើងក្លិនឈ្ងុយទើបនាងខ្ញុំចាប់ផ្ដើមចាក់សាច់ត្រីចូលចំពោះត្រីបងប្អូនចង់ស្លត្រីអីក៏បានដែរប៉ុន្តែសម្រាប់ថ្ងៃនេះនាងខ្ញុំមានត្រីពោហើយសម្រាប់ត្រីពោនេះត្រីពោស្ទឹងនៅពេលដែលយើងយកមកស្លបងប្អូនហើយរសជាតិឆ្ងាញ់ខ្លាំងមែនតើរួចយើងក្លុកត្រីឲ្យចូលជាតិជាមួយនឹងគ្រឿងប៉ុន្តែបងប្អូនមិនបាច់កូរខ្លាំងពេកទេណាកាលណាយើងកូរខ្លាំងពេកធ្វើឲ្យបែកសាច់ត្រីរួចនាងខ្ញុំបានបន្ថែមគ្រឿងផ្សំរសជាតិមានដូចជាម្សៅស៊ុប1ស្លាបព្រាកាហ្វេប៊ីចេង1ស្លាបព្រាកាហ្វេចំពោះស្ករនាងខ្ញុំដាក់តែបន្តិចទេណាបងប្អូនរួចនាងខ្ញុំធ្វើការបិទគម្របរងចាំឲ្យសម្លរបស់យើងនឹងដាច់ទឹកព្រៃទើបនាងខ្ញុំចាក់ទឹកថ្មីចូលចំពោះសម្លម្ជូរព្រៃនេះយើងស្លអត់ដាក់ទឹកច្រើនទេណាបងប្អូនដាក់ទឹកខាប់អញ្ចឹងទើបមានរសជាតិឆ្ងាញ់រីឯបន្លែនាងខ្ញុំប្រើផ្សិតច្បងប៉េងប៉ោះជាមួយនឹងត្រប់តែបើបងប្អូនចូលចិត្តបន្លែអីផ្សេងអាចដាក់បានតាមការចូលចិត្តហើយនាងខ្ញុំបានបន្ថែមទឹកអំពិលទុំកន្លះកូនចានចំពោះរសជាតិយើងស្លឲ្យរៀងជូរហិលហើយនឹងប្រៃតិចមកណាបងប្អូនទើបមានរសជាតិឆ្ងាញ់ហើយចុងក្រោយនាងខ្ញុំបានបន្ថែមស្លឹកម្រះព្រៅជាមួយនឹងម្ទេសចូលបងប្អូននៅពេលដែលយើងបង់ស្លឹកម្រះព្រៅទៅនិយាយពីថាជះក្លិនឡើងឈ្ងុយតែម្ដងសម្រាប់ម្ហូបមួយមុខនេះបើបងប្អូនបានធ្វើញ៉ាំហើយនាងខ្ញុំធានាថាដឹងតែជាប់ចិត្តទេណាបងប្អូនជាពិសេសគឺលើរសជាតិនឹងតែម្ដងបងប្អូនអើយពេលដែលយើងញ៉ាំទៅនិយាយពីថាមានជាតិឆ្ងាញ់ខ្លាំងមែនតើចាឥឡូវការបង្ហាញពីមុខម្ហូបរបស់នាងខ្ញុំថ្ងៃនេះបានបង្ហាញជូនបងប្អូនរួចរាល់ហើយចាំជួបជាមួយនឹងនាងខ្ញុំវីដេអូថ្ងៃស្អែកសារជាថ្មីម្ដងទៀតអរគុណ